តំណាងជនជាតិទីគោរពគណៈកម្មាធិការមួយនៃប្រិទ្ធសភារេស៊ីបានផ្តល់អនុសាសលើប័ណ្ណប្រកាសចំនួន10ករណីប្រឆាំងនឹងប្រធានាធិបតីប្រេស៊ីលលោកសៀប៊ូលស ոն ារូក្នុងនោះរួមមានទាំងប័ណ្ណអូក្រាស់ប្រឆាំងមនុស្សធម៌ជំវិញដំណោះស្រាយវិបត្តិ COVID-19 របស់លោកគណៈដែលប្រធានាធិបតីប្រេស៊ីលរូបនេះជារីរីតែងតែຈັດតបថា COVID-19 គឺគ្រាន់តែជាជំងឺប្រដាសាយធម្មតាតែប៉ុណ្ណោះនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី21ខែតុលាឆ្នាំ2019 ថ្ងៃ​មិញគណៈកម្មាធិការមួយ​នៃប្រេស៊ីលនៅថ្ងៃពុធសប្តាហ៍នេះបានផ្តល់អនុសាសន៍លើបដចោតប្រកាសចំនួន10ករណីប្រឆាំងទៅនឹងប្រធានាធិបតីប្រេស៊ីលលោកស៊ែបូโซណារ៉ូនៅក្នុងនោះរួមមានបដអុក្រិតប្រជាមនុស្សជាតិជុំវិញដំណើរស្រាយវិបត្តិ COVID-19 របស់លោកនេះបតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រ ន <Nee liksomality> <Nee> hey, really? <speaking in minority> <speaking> ៅថ្ងៃប្រហស្ទី21ខែតុលាឆ្នាំ2021បើតាមគណៈកម្មាធិការស៊ើបអង្កេតនៃព្រឹទ្ធសភាប្រេស៊ីលមនុស្សចំនួន60នាក់ផ្សេងទៀតនៅក្នុងនោះរួមមានរដ្ឋមន្ត្រីឬអតីតរដ្ឋមន្ត្រីចំនួន5រូបព្រមទាំងកូនប្រុស3នាក់របស់លោកបូសូណារូ ក៏គួរតែត្រូវបានចောက်ប្រកាន់ផងដែរបាក់បន់ទៅនឹងដំណោះស្រាយវិបត្តិ COVID-19 ប្រេស៊ីលគឺជាប្រទេសដែលរងគ្រោះធ្ងន់ធ្ងរបំផុតដោយសារតៃជំងឺ COVID-19 ដោយមកទល់ពេលនេះមនុស្សច្រើនជាង6សែននាក់បានស្លាប់លោក Bolsonaro ជារឿយៗតែងតែចាត់ទុកថា COVID-19 គ្រាន់តែជាជំងឺផ្ដាសាយធម្មតាដែលនេះគឺជាមូលហេតុមួយរំខានដល់កិច្ចការរបស់ក្រុមអ្នកវិទ្យាសាស្ត្រ នៅក្នុងការដាក់ចេញវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពដោយជាវិធានការបិទគប់ក្នុងការច ავ ាសាំងជាដើមដែលលទ្ធផលបានបញ្ជាក់ថា ਲੋ កនឹងមិនច ავ ាសាំងបង្ការជំងឺកូវីដ19នោះទេ គួរបញ្ជាក់ផងដែរថាបើតាមគេហទំព័រ Worldometer ប្រេស៊ីលគឺមានអ្នកឆ្លងជំងឺ Covid-19 ចំនួន21.68លានអ្នកហើយនៅក្នុងនោះមានអ្នកស្លាប់សរុបចំនួន6.43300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 0